ឃើញចង់ស្អាយមកមើលចឹងហ្នឹងអូនាងរវល់ហើយនាងអត់បានមកហើយស្អីគេសង្សារប្រគួតមួយទាំងមូលអត់ឲ្យកម្លាំងចិត្តអីតិចតួចទេចុះនាងអត់មកក៏ល្អដែរដើម្បីកុំឲ្យខ្មាស់នាងហីឯងសុទ្ធមិនចូលកូនមែនឬមួយក៏អ្នកចាំទីចាប់បានអីគេតើបើខ្លាំងប៉ុណ្ណាញ៉ៃសុទ្ធអត់ចូលបាញ់សុទ្ធមិនចូលគ្មានអ្នកណាសុទ្ធចូលទេអីចឹងខ្មាស់ឬអីតែមុនគឺចេះអានៅក្នុងការប្រកួតហ្នឹងពេលដែលអញកំពុងលេងអញដើមបាល់គេបានដើមបាល់បានអញញាក់ឆ្វេងញាក់ឆ្វេងហើយស្ដាំស្ដាំហើយស្ដាំទៀតមានអីខ្សែប្រយុទ្ធគេដើមបានវិញប៉ុន្តែឲ្យចូលដើមមកទៀតដើមបានមកវិញទៀតអើញាក់ឆ្វេងអញញាក់ស្ដាំហើយស្ដាំទៀតអញសុទ្ធចូលមកគ្រាប់ភ្លុកអ្នកមើលស្រែកហូរជ្រឿពេញហ្នឹងអញត្រាំអាអញចាំមិនខ្មាស់សងសាយទៀតអញមិនខ្មាស់ត្រឹមសងសាខ្មាស់ដល់ហ្វេនមកមើលហើយគ្រប់ត្រួតទៀតហីសុទ្ធចូលតែគ្រាប់ពេកអើយតិចគ្រាប់ស្អីគេអាយុគមុនថ្ងៃប្រកួតហ្នឹងអញដាក់ចូលហើយព្រលឹមឡើងស៊ីសើស៊ីសើពេលអញតត់ហ្នឹងអញមើលឆ្វេងមើលស្ដាំអត់សើច្បាស់ព្រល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 អញដើមបាល់គេបានអញបដៅបដៅអញសុទ្ធហ្មងសុទ្ធចូលវល់ខ្លួនឯងឈួតចឹងដល់កីឡាករស្អីនេះសុទ្ធចូលកូនខ្លួនឯងអញខ្មាស់គេជំនួសហានៅជិះក្បាលដល់ឥឡូវនេះណែយកបាតាន់មកកំពុងផឹកផឹកឲ្យស្វាងតិចកុំឲ្យស៊ីសើសើចូលកូនខ្លួនឯងទៀតឡាហាមិនដែរស្វាងឯងដូចជានឹងផងខ្ញុំញ៉ាំអីអូនអូនញ៉ាំហើយនឹងមកឲ្យញ៉ាំហើយនៅតែពីអ្នកផ្លៃប្រពន្ធមកបាយមកទឹកទៅណាញ៉ាំទៅមកញ៉ាំមិនឆ្ងាញ់អូនអញ្ចឹងអូនញ៉ាំកដោបងឯងក៏បានញ៉ាំហើយមកថ្ងៃទាំងអីមកបងអូនទៅលេងជាមួយញ៉ាំអូនរកដៃខ្លួនអីហើយលេងពីណាហើយកណាប់ពីណាអូនហ៊ានកាប់បងឯងទៅរកស៊ីនៅស្រុកឆ្ងាយណាកងខាងទៀតទួយឆ្នាំលះបានទាំងពីរចាគូបកាយមែនអូនទៅនេះទៅនេះអណៃទៅរៀនស៊ីបងអត់ដឹងទេអូនញ៉ាំហើយចាអត់ដឹងហ៎មកឡើងទៅរកស៊ីកូនទៅយ៉ាងម៉េចយិនបានឡយឯងបងឡយឯងរឿងដាក់ទៅដាក់ពិតពិតទេដូចមែនតែនហ្មងហ៎មែនលូចចាមកកែងកែងកែងអូគ្រូនឹងបកាយបងស៊ីថ្លៃហ៎ហឹមចាំមកដូចជានឹងផងដូចជានឹងផង
ឯងហ្នឹងមិនសួរមានការអីទៀតឡានណាតើមិនទិញល្ងីមិញសោះយប់ឡើងប្តីខ្ញុំយកជាប៉លិសចាប់បាត់ហើយមិនក៏រហូតស៊ីបែបហ្នឹងញោមមកខំទុកចិត្តក្រាស់ហ្នឹងខំមកទិញនៅហ្នឹងអត់ទៅទិញនៅកន្លែងផ្សេងហើយមិនគួរណាធ្វើអញ្ចឹងដាក់ញោមសោះស្គាល់មើលឡានគ្រាន់តែទិញភ្លាមយកទិញទៅជីប៉លិសចាប់ភ្លាមហើយអញ្ចឹងអតីតជនណាគេមិនទិញញោមអីបងឯងហ่ะនឹងមិនអត់ទេបងនឹងមានទៀតអតីតជនណាគឺដូចជាស្ដាច់អញ្ចឹងហើយបើសិនជារហូតស៊ីបំផ្លាញអាទំនុកចិត្តបាត់អតីតជនអញ្ចឹងរហូតស៊ីលក់ផ្លូវអញ្ចឹងអាណាមកទិញទៀតឥឡូវដឹងហើយឡានប៉ូលីសចាប់បាត់ហើយមកទទួលខុសត្រូវសងលុយទាំងអស់ឲ្យខ្ញុំភ្លាមសងបងណាស្ដាប់ខ្ញុំសិនណាការ៉ាស់លក់ឡានរបស់ខ្ញុំនេះណាអ្នកណាទិញទៅហើយគេទៅសើថាឡានល្អដែរឡានទាំងអស់ក្នុងការ៉ាស់នេះសិតតែមានពន្ធសោះច្បាប់ទាំងអស់ជុះជុលគ្រឿងម្លាស់គ្រប់ទាំងអស់ទៅលក់អតីតជនហើយបើអញ្ចឹងឲ្យមេឡានខ្ញុំប៉ូលីសចាប់មិនអាយប្លីចាប់មិនហាប្តីប្អូនស្រវឹងជោគជွំបើកឡានសណ្ដាងឲ្យមិនបលីមិនចិត្តតែប្តីអូនអាគុកនេះណែយោវាទៅឲ្យប្តីប្អូនផឹកទៅចំឲ្យលះស្វាងហានទៅដោះស្រាយរឿងឡានហ្នឹងឬក៏ចង់កក់យកលុយកក់ឡានថ្មីក្នុងស៊ីមទឹកបាត់ហើយចំអូនឯងនាំបងមកទិញឡានថ្មីមួយទៀតមែនទិញបកាច់យកអីដូចនឹងហងអឺ